អង្គការ UNESCO បានយាងប្រកាសណាដើម្បីចូលរួមនៅក្នុងការបើកទស្សវត្សទី4នៃកិច្ចសហប្រតិបត្តិការរបស់ ICC តទៅទៀតមានន័យថាលើកទី1គឺបារាំងអ្នករៀបចំជប៉ុនរៀបចំនៅតូក្យូនៅឆ្នាំ1993 2003នៅប៉ារីគឺរដ្ឋាភិបាលបារាំងរៀបចំ2013កម្ពុជារៀបចំនៅសៀមរាបឥឡូវ2023គឺនៅអង្គការ UNESCO នៅក្នុង4ភាគីហ្នឹងអញ្ចឹងគឺអង្គការ UNESCO គឺជាម្ចាស់ផ្ទះលើកនេះនៅក្នុងការរៀបចំដើម្បីបន្ត10ឆ្នាំទៅមុខទៀតមានន័យថាUNESCO គាត់ជាទូទៅកម្មវិធីច្រើនតែយ៉ាងច្រើនបំផុត20ឆ្នាំតែ ICC យើង30ឆ្នាំហើយឥឡូវយើងត10ឆ្នាំទៅទៀតយើងឃើញថាវាអស់ចាមែនទែនបាទមិនដែលមាននៅលើโลกបាទហើយទាំងអស់ហ្នឹងក៏ដោយសារអីជោគជ័យទាំងអស់ហ្នឹងត្រូវបានយកដែល ICC ត្រូវបានយកទៅប្រទេសមួយចំនួនដើម្បីអនុវត្តដោយស្រុកខ្មែរជាពិសេសប្រទេសក្រៅសង្គ្រាមឯហ្នឹងតែប្រទេសមួយចំនួនអត់ជោគជ័យទេអត់ជោគជ័យតាមពិតវាចំណុចមួយដែលយ៉ាងសាមញ្ញបំផុតគឺយើងអាចយល់បានគឺថាវាជាផ្នែកដ៏ចូលរួមដ៏សំខាន់គឺរដ្ឋាភិបាលមានន័យថារដ្ឋាភិបាលខ្មែរយើងថ្នាក់ដឹកនាំកម្ពុជាតែងតែយកចិត្តទុកដាក់និងចូលរួមដោយសារតែយើងដឹងហើយតែដោយសារអង្គរក៏ប៉ុន្តែការប្រជុំនេះគឺត្រូវបានដោឲ្យតម្លៃហើយនឹងគោរពតាមអ្វីដែលអង្គការ UNESCO ដែលចេញពីអរិយកម្មដាស្យងរបស់ការប្រជុំ ICC ហ្នឹងអញ្ចឹងធ្វើឲ្យភាគីដែលគេមកចូលរួមជាមួយយើងគេຕົកចិត្តយើងគេយល់ថាយើងមានសមត្ថភាពនៅក្នុងការអនុវត្តនៅរឿងកម្មងដាស្យងទាំងអស់ហ្នឹងដូច្នេះវាធ្វើឲ្យកិច្ចសហប្រតិការទៅរលូនហើយសំខាន់ជាងគេគឺឆន្ទៈរបស់រដ្ឋាភិបាលតែម្ដងហើយខ្ញុំមិននិយាយឲ្យចំឈ្មោះទេរដ្ឋាភិបាលមួយចំនួនដែលយក model ICC យកទៅអនុវត្តក៏មិនតែបានជោគជ័យដោយសារខ្វះឆន្ទៈពីរដ្ឋាភិបាលនោះតែម្ដងAngkor has become an example of how heritage can unite. Angkor បានក្លាយទៅជាឧទាហរណ៍ដែលបង្ហាញថាសម្បត្តិបេតិកភណ្ឌគឺអាចប្រមូលផ្ដុំសហគមន៍អន្តរជាតិហើយនឹងរួបរวมជាតិមួយ។វាគឺជាឧទាហរណ៍នៃការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានផងដែរពីព្រោះថារមណីយដ្ឋាន Angkor មានមនុស្សធ្វើការរាប់ម៉ឺននាក់ចំណែកឯ UNESCO គឺបានសន្យាគាំទ្រការអប់រំហើយនឹងការសាងសង់សាលារៀននៅតំបន់ Angkor នៅក្នុងខេត្តសៀមរាប។ក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏នៅមានការងារច្រើនទៀតដែលត្រូវធ្វើហើយនឹងរៀនសូត្របន្ថែមជាមួយនឹងជោគជ័យ30ឆ្នាំមកនេះយើងត្រូវបន្តការងាររបស់យើងនៅអង្គរខ្ញុំបានគិតជាពិសេសពីការងារស្រាវជ្រាវបុរាណវិទ្យាដែលត្រូវដើរស្របគ្នាជាមួយនឹងការងារជួសជុលហើយដែលបានជួយឲ្យគេរកវត្ថុបុរាណល្អពិសេសនៅក្នុងកំណែងារពេលថ្មីថ្មីនេះខ្ញុំគិតទៅដល់ផងដែរបទពិសោធន៍ជំនាញរបស់កម្ពុជានៅក្នុងការដោះមីនចេញពីតំបន់អង្គរនៅក្រៅសង្គ្រាមថ្មីថ្មីនេះអ្នកជំនាញដោះមីនកម្ពុជាគឺបានចែករំលែកបទពិសោធន៍របស់ខ្លួនជាមួយអ្នកដែលធ្វើការនៅតាមទីតាំងបេតិកភណ្ឌដែលរងគ្រោះដោយសារសង្គ្រាមដូចជាបានជួយបណ្ដុះបណ្ដាលអ្នកជំនាញដោះមីនអ៊ុយក្រែនជាដើមបើទោះបីជាការងាររបស់គណៈកម្មាធិការអន្តរជាតិដើម្បីអភិរក្សហើយនិងអភិវឌ្ឍអង្គរបានទទួលជោគជ័យក៏ប៉ុន្តែគេមិនត្រូវភ្លេចខ្លួនពីព្រោះថាអង្គរគឺនៅតែបន្តប្រឈមទៅនឹងកត្តាស្មុគស្មាញជាច្រើនទៀតជាក់ស្ដែងយើងត្រូវប្រយ័ត្នប្រយែងដោយចំពោះមុខនៃការកើនឡើងនៃភ្ញៀវទេសចរគេត្រូវតែថ្លឹងថ្លែងឲ្យមានសមភាពរវាងចំនួនអ្នកទេសចរហើយនឹងការថែរក្សាការអភិវឌ្ឍតំបន់បេតិកភណ្ឌចុងក្រោយ UNESCO ចង់បញ្ជាក់ថាលក្ខខណ្ឌរស់នៅរបស់ប្រជាជននៅក្នុងតំបន់អង្គរគួរតែត្រូវគេគិតផ្ដោតសារៈសំខាន់ដូចអ្វីដែលគណៈកម្មាធិការបេតិកភណ្ឌពិភពលោកបានលើកឡើងនេះគឺជាអធិភាពរបស់ UNESCO ដែលនៅប្រមាណឆ្នាំមុននេះគឺបានដាក់បញ្ចូលប្រជាជនមូលដ្ឋានក្រុមជនជាតិដើមទៅក្នុងសកម្មភាពគ្រប់គ្រងទីតាំងបេតិកភណ្ឌពិភពលោកអង្គរមិនមែនត្រឹមតែជាទីតាំងបេតិកភណ្ឌពិភពលោកតែប៉ុណ្ណោះទេក៏ប៉ុន្តែជាកន្លែងដែលមានព្រលឹងហើយដែលជាកន្លែងមានមនុស្សរស់នៅដូច្នេះវាគឺជាការទទួលខុសត្រូវដ៏សំខាន់ដែលគេត្រូវផ្ដល់អំណាចដល់សហគមន៍មូលដ្ឋានជាពិសេសអ្នកដែលទន់ខ្សោយ To empower local communities including the most vulnerable ones Excellences mesdames et messieurs je maintenant l'honneur d'inviter sa majesté Norodom Sihamoni roi du Cambodge prononcer son discours À ce jour
une trentaine de pays មកទល់នឹងបច្ចុប្បន្ននេះប្រទេសប្រមាណ30បានចូលរួមក្នុងទម្រង់ផ្សេងផ្សេងគ្នាដើម្បីការពារបេតិកភណ្ឌដ៏មហិមារបស់យើងក្នុងលក្ខខណ្ឌដ៏ល្អប្រសើរបំផុតយើងសូមសាទរក្នុងទម្រង់បច្ចុប្បន្នចំពោះការបន្តអនាគតរបស់គណៈកម្មាធិការសម្របសម្រួលអន្តរជាតិ CIC សម្រាប់រយៈពេល10ឆ្នាំបន្តទៀតជាការពិតបន្ទាប់ពីទទួលបានលទ្ធផលជាទីគាប់ប្រសើរនៃស្នាដៃអភិវឌ្ឍឡើងវិញដែលប្រទេសបារាំងនិងជប៉ុនបានចាប់ផ្ដើមនៅឆ្នាំ1993ជាពិសេសក្នុងវិស័យបូរាណវិទ្យានិងហេដ្ឋារចនាសម្ព័ន្ធទេសចរស្របតាមគោលបំណងពីអតីតកាលរហូតមកដល់បច្ចុប្បន្នគឺផ្ដោតលើការកំណត់គោលនយោបាយមួយពោពេញដោយមហិច្ឆតាក្នុងការអភិវឌ្ឍប្រកបដោយចីរភាពនៅរមណីយដ្ឋានអង្គរប្រាសាទព្រះវិហារសម្បូរព្រៃគុកនិងកោះកេម្យ៉ាងវិញទៀតយើងមានការពេញចិត្តជាខ្លាំងចំពោះវឌ្ឍនភាពនៃគណៈកម្មាធិការ CIC ទៅកាន់ប្រទេសជាតិផ្សេងទៀតកាន់តែច្រើនដែលរំលេចពីសាមគ្គីភាពអន្តរជាតិដែលយើងចង់មានការរីកសាយកាន់តែខ្លាំងនៅក្នុងពិភពលោករបស់យើងដែលការបែកបាក់កើតមានច្រើនញឹកញាប់ជាងការរួបរวมគ្នាគឺ les rapprochements Et aujourd'hui c'est une très grande journée aujourd'hui ថ្ងៃនេះពិតជាថ្ងៃដ៏សំខាន់បំផុតត្បិតថាថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023នេះគឺជាខួបគម្រប់30ឆ្នាំនៃការបង្កើតស្ថាប័នមួយដែលបានដំណើរការរយៈពេល30ឆ្នាំស្ថាប័ននោះមានឈ្មោះថា ICC គឺគណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីអភិរក្សតំបន់អង្គរខ្ញុំមានសំណាងបានចូលរួមបង្កើត ICC ក្នុងខែតុលាឆ្នាំ1993នៅទីក្រុងតូក្យូចាប់ពីឆ្នាំ1993លោក Federico Mayer ដែលជាអគ្គនាយក UNESCO ពេលនោះបានស្នើខ្ញុំឲ្យដឹកនាំ ICC ដោយធ្វើការជាមួយបារាំងនិងជប៉ុនរួមទាំងរដ្ឋាភិបាលកម្ពុជាថ្ងៃនេះយើងប្រារព្ធខួប30ឆ្នាំនៃការបង្កើតគណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីអភិរក្សតំបន់អង្គរ ICC มันមានទីភ្នាក់ងារអន្តរជាតិច្រើនទីដែលមានគណៈកម្មាធិការមួយដែលមានអាយុកាលដល់ទៅជិត30ឆ្នាំថ្ងៃនេះកម្ពុជាបានក្លាយជាឧទាហរណ៍ដ៏ល្អមួយកម្ពុជាជាឧទាហរណ៍មួយព្រោះរបៀបធ្វើការនិងការគ្រប់គ្រងក្នុងរយៈពេលប្រមាណតែ10ឆ្នាំរដ្ឋាភិបាលកម្ពុជាបានប្រែក្លាយតំបន់បេតិកភណ្ឌដែលស្ថិតក្នុងហានិភ័យឲ្យក្លាយទៅជាតំបន់សុវត្ថិភាពបន្ទាប់ពីបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក្នុងឆ្នាំ1992គ្រប់ឯកសារក្នុងឆ្នាំ2004បានបង្ហាញថារដ្ឋាភិបាលកម្ពុជាបានធ្វើការងារដោយរីកចម្រើនសម្បំអស្ចារ្យរួមមានទី1គឺការគ្រប់គ្រងតាមរយៈការបង្កើតអាជ្ញាធរអប្សរាទី2គឺការបែងចែកជាផ្នែកតូចៗនៃតំបន់អង្គរទាំងមូលដែលមានផ្ទៃដីជាង40គីឡូម៉ែត្រការ៉េអង្គរគឺជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ធំបំផុតមួយក្នុងចំណោមរមណីយដ្ឋានប្រវត្តិសាស្ត្រធំៗបង្អស់ក្នុងលោកមានប្រាសាទបុរាណរាប់ពាន់ដែលស្ថិតក្នុងបរិវេណតំបន់អង្គរប៉ុន្តែប៉ុណ្ណោះអង្គរគឺជានិមិត្តរូបនៃដួងព្រលឹងជាតិខ្មែរដូចមានទង់ជាតិខ្មែរដែលមានរូបប្រាសាទអង្គរវត្តជាទឹកតាំងស្រាប់ចំពោះព្រះមហាក្សត្រខ្មែរគិតតាំងពីរាជព្រះករុណាសម្តេចនរោត្តមសីហនុមកដល់ព្រះបាទសម្តេចនរោត្តមសីហមុនីព្រមទាំងរដ្ឋាភិបាលនិងប្រជាពលរដ្ឋខ្មែរគ្រប់ជំនាន់តែងលើកតម្កើងសម្បត្តិបេតិកភណ្ឌជាតិទុកជាសសរទ្រូងដ៏សំខាន់មួយសម្រាប់សង្គមជាតិខ្មែរទាំងមូល fondamental de la société cambodgienne នៅឆ្នាំនេះគឺគេជ្រើសរើសមាន3ប្រភេទនៃ expo ដែលកំពុងនៅខាងក្រៅខ្ញុំនេះគឺគេយកទី1គឺប្រទេសកំពុងតែសង្គ្រាមប្រទេសអ៊ុយក្រែនក្នុង expo មាន3ប្រភេទហ្នឹងហើយទី2នៅអ៊ីរ៉ាក់គឺមូស៊ូលគឺជាបេតិកភណ្ឌខ្ញុំចង់និយាយថាអ៊ុយក្រែនគឺបេតិកភណ្ឌក្នុងសង្គ្រាមមូស៊ូលរបស់អ៊ីរ៉ាក់ហ្នឹងគឺជាបេតិកភណ្ឌក្រោយសង្គ្រាមហើយខ្មែរយើងជាពិសេសគឺអង្គរនឹងតែម្ដងគឺជាបេតិកភណ្ឌដែលជោគជ័យនៅក្នុងការប្រាក់ក្រោយពីសង្គ្រាមរយៈពេលកន្លងមកហេតុអីបានជាជោគជ័យយើងមានហេតុផលច្រើនបានជាប្រទេសកម្ពុជាយើងត្រូវបានគេលើកតម្លៃនៅក្នុងឆាកអន្តរជាតិហ្នឹងយើងឃើញតាមរយៈទី1គឺកិច្ចសហប្រតិការដែលអត់មាននៅលើលោក
รบบ ICC ได้ตรบันมาการล้างดอยรังญี่ปุ่นจมวยองค์การยูเนสโกในชนะมาความบริการสับใบดับใบช่วยก่อเอาใจพอดปีสิทธิ์ประชมนังครุฑนานั้นเชื่อประตอประตอบยื่นจับรามทวีกาสาขาจมวยอันตรายชีตให้อันตรายชีตได้ยื่นเคยในครองปานโนมาจมวยนั้นคือถ้าครองอันตรายชีตมาจมวยนั้นคือกวาดมาทวีกาจมวยยื่นจังในครองจมน้ำประเทศเตียงสามสปีได้โจรวมยาสกรรมจมวยยื่นนั้นคือกวาดมันช่วยติดตามจำเนียงดอกบกวัดตั้งติดถ่ายกาตั้งปีจำเนียงดังเราหดดักไม้ยื่นอะไรคล้ายแต่ชิ้นเนี่ยจำเนียงนำไปใช้จำเนียงในจำเนียงดังนั้นAlors, il y a eu, bien sûr, ปัจจุบันขนมระยะเปลือยสามสิบชั่วโมงจงกรายนี้มีสงครามเซนเทียโดยจีสงครามในอิรักได้มีการบ่มพลายหนึ่งมีการลุยวัตถุโบราณในขนมสระมันตีที่กรงบักดาดในยูเนสโกยังบานบังการจมวยรัฐบาลอิรักในคณะกรรมาธิการสำรับสำรวจอันตรายชีตดำใบบิเตกพรอิรักฮากัตธา ICC ICC นี้บานดำเนินการระยะเปลือยประมาณชั่วโมงหนึ่งกรายมกุยสดายคืออัดมีการตามด่านมือตามมูลหายไปเฮดพอลคือมอกปีขมิ้นการรีบจอมกิจประชุม ICC ในอิรักสถานการณ์ในอิรักเหมือนบ้านอนุญาตอิมิ้นการรีบจอมกิจประชุม ICC ตีในที่นู้มีปัญหาอสันติสกจราณะดอลิจังเตยยังบานรวมประชุมคณีในที่กรุงโรมในที่กรุงปารีสหายยังบานรวมประชุมคณีในขนมประเทศอาลมองแต่ยังเหมือนบานรีบจอมกิจประชุม ICC ในอิรักโดยได้ยังบานเฟื่อจมพูกัมพูชีตั้งปีชนะมวยป้อนประมวลโดยการสบายมกตีนี่หายจีเพียบโคคณีดอทมงคลซึ่งเป็นความแตกต่างที่สำคัญที่สุดเมื่อไม่กี่เดือนที่ผ่านมาฝรั่งเศสญี่ปุ่นระดับสูงการปีประมาณไขมุนกระทรวงการบริเตบารังนั่งกระทรวงการบริเตญี่ปุ่นบานประกาศรวมคณิตพลกาธาประเทศแตงปีช่องบรรทออการงี้อัปเปรียเนื้อดอมบอลงโกปรุธาและตับพ่อได้ตัวบานปีการงี้กันดอมมกคือปิ้งดอยเพียบวิจิมิลหรือปีนี้กิจสหประเทศบาการีบานดอลพอดอัดแกนนี้จมพัวประชีพประวัติขมายพร้อมเตียงประชีพประวัติได้รู้เนื้อขนมดอมบอลต่างๆประการที่ห้าได้จมรุ่งอ้อยบารังนังญี่ปุ่นสำหรับบรรทออการเงินรวมคณีระยะปีดับชนะมติมุกเตียโดยเช่นนี้ไงนี้คือจุดการประกาศจุดประกาศดับใบอ้ออสาโต้คูปสามสิบชนะในดับนาวสหปฏิบัติการเปียกคู่ปีกีนั่งก่อจิตไงได้เปียกคีต่างอ้อประกาศบรรทออธิการเงินรวมคณีขนมปีดับชนะมติอนาคตโดยเช่นนี้สิ่งใดประกาศไงนี้คือชี้จำนวนจับดาวในกิจสหปฏิบัติการปีชนะปีปอนมาเผยใบดอกชนะปีปอนสามสิบ